ពីចារាមើលតាប្រាសាទទាំងអស់បែរមុខកលិចចឹងយើងទីមិញកាត់មុខប្រាសាទកោវត្តមកនៅទិសខាងលិចហើយចឹងមកជើងនេះយើងជិះជើងចឹងឥឡូវពួកយើងកំពុងតែនៅអត់ដល់អត់ដល់ផ្លូវជ័យទេផ្លូវជ័យអត់ទេអត់ទេខ្ញុំនឹងចៅមកនឹងកើតដួលមែនបងចាដួលអត់ទៅដែរអីបងទៅបងកំណត់ផងកំណត់